xa bỏ miễn cho thà lúc ấy do lùi bị con phía $30,000 đó ngặt vì $30,000 $30,000 lấy ngặt $30,000 đi vì trôn mà phải $70,000 một đòn tam bất lùi từng óc nâng cứ chỉ lùi để quạt rọc xin được không rọc bò mũi lúc ấy bà hát cho cứ rọc bò củ rồi lộp ở giờ quạt mình hiên tranh mốc tê đại xa quạt chia đá ra là bay quạt mình hỏi là đang thả quạt đang từ Russia bọc của có họ lộp tê chân có mà pưng pẹ lục ấy nè đằng bay ơi từ thưa ca đường năng tại lục ấy từ thưa ca tới rập bom với miền Bắc hai p là p lại tu toát thạ với ca tu toát và trai ơi việc phải làm những ai rập bom thành lại màu nè hai đường năng men ở đây con phim mình đang để đăng bàn tay thưa chỉ là tấm đẹp cầm hoa lơ con phía từ trong tấm đẹp tha lục ấy từ tua lôi bị quạt thôi vậyរឿងវាចឹងទេមិនលោកណាទៅយកលុយពីកូនស្រីឡើងរាប់ម៉ឺននោះហើយរឿងលុយថ្លៃទិញដីទិញអីវាមិនអស់ប្រហែលទេអាថ្លៃទិញដីទិញអីហ្នឹងនោះហើយដីទិញក៏ដាក់ឈ្មោះគាត់ទៅទៀតមានតែឈ្មោះអីលោកហើយរឿងទាំងអស់នោះប្តីគាត់ក៏ដឹងដែរប្តីគាត់ទេដែលអ្នកតម្លាក់កំហុសលើកូនស្រីភាចោតនិយាយពីកូនស្រីភាអាក្រក់កន្លងមកនិយាយប្រាប់លោកតែកូនស្រីភានឹងផាត់ក្បត់ទៅដេកជាមួយអុកញ៉ានេះទៅដេកជាមួយកូនអ្នកធំនោះរឿងនេះគឺជារឿងពិតប្រាកដដែលគាត់និយាយនឹងគាត់ត្រូវសិលមន្តអាគមរបស់គេអញ្ចឹងទៅណាកូនហើយការដែលធ្វើឲ្យត្រូវអាសិលមន្តអាគមគេហ្នឹងដោយសារអីដោយសារតែមានអ្នកជនទី3ណាមួយនោះទៅពឹងពាក់គ្រូនឹងថាឲ្យធ្វើស្នេហ៍ធ្វើអាគមលំអបអីចឹងទៅដល់អាអ្នកធ្វើនោះវាមានយល់ពីរបៀបធ្វើណាគេសូត្រចោះសូត្រឡើងវាទៅជាព្រាយវាទៅជាមានអរិញមកជុលមានអីនៅក្នុងខ្លួនធ្វើឲ្យគាត់ហត់ញ័រ stress ត្រូវយំត្រូវចង់សម្លាប់ខ្លួនក៏ចង់សម្លាប់ខ្លួនចឹងទៅហើយដល់គាត់ពិបាកពេកហ្នឹងបានគាត់តែមកសួរលោកឪហ្នឹងថាអាការៈហ្នឹងវាប្លែកហើយលោកឪក៏មើលជើងលេខមើលអីទៅក៏ឃើញថាកូនឯងមិនមែនជំងឺរោគទេវាជាជំងឺសិលអាគមអាត់កំបាំងរបស់គេចាំមកជួបលោកឪមកលោកឪស្រោចទឹកឲ្យថ្នាំអីផឹកទៅវាធ្លាក់ហើយបើមានមជុលវាធ្លាក់មជុលមានឡាមវាធ្លាក់ឡាមហើយគាត់ក៏មកព្យាបាលចឹងទៅហើយលោកឪក៏បានណែនាំថាឲ្យគាត់នឹងនាំគ្នាធ្វើអំពើល្អទៅប្រកាន់សច្ចធម៌ប្រកាន់គុណធម៌កុំនិយាយភូតកុហកប្រកាន់ភាពស្មោះត្រង់នឹងឲ្យជាប់ក្នុងខ្លួនទើបអាសភាវៈអស់នោះវាមិនអាចចូលមកចោះយើងបានហើយបើមានពេលទំនេរអាសាចូលស្ដាប់ធម៌លោកឪកន្លែងណាដែលវាមិនយល់ទេសួរមកហើយកន្លែងណាដែលល្អយើងយកទុកទៅលោកឪប្រាប់តែចឹងគ្រប់តកូនគាត់ថាប៉ុណ្ណឹងសាធុកូនចូលចម្រើនហ្នឹងហើយល្អហើយដែលបានសួរនាំរកការពិតនេះតាមពិតនៅរឿងកន្លងមកពាក់ព័ន្ធនឹងអារឿងលុយ20,000ជាងហ្នឹងដំបងឮថាកូនភាហ្នឹងសារព័ត៌មានចោះថាលោកឪយកលុយពីកូនភា$30,000ដល់ស្ងាត់ពី$30,000 $30,000ឥឡូវស្ងាត់អា$30,000នេះវាចូល$23,000ម្ដងរឿងទាំងអស់នេះលោកឪចង់ចែករំលែកឲ្យកូនទាំងអស់គ្នាបានយល់ប៉ុន្តែនេះវាជារឿងអាត់កំបាំងមួយរវាងកូនស្រីភាដែលគាត់តាមពិតលុយទាំងអស់ហ្នឹងគឺជាលុយដែលគាត់រកស៊ីនៅក្នុងរបរមួយលោកឪប្រហែលចោះគឺអារបស់គូសរលប់ឲ្យយល់គាត់មិនហ៊ានចេញមុខទេដោយសារគាត់ជាតារាល្បីគាត់មិនឲ្យណាដឹងថាគាត់នឹងទៅរកស៊ីអារបស់កោះរលប់នឹងទេហើយអញ្ចឹងក៏មកពឹងពាក់លោកឪនេះដើម្បីឲ្យទៅធ្វើការរឿងហ្នឹងតែលោកឪទៅធ្វើការទៅរបស់ហ្នឹងវាមានពិតហើយពេលដែលទូទាត់ថវិកាទូទាត់បច្ច័យឲ្យវាបន្លំយើងឲ្យអារបស់ខ្លាំងខ្លាយមកណាហើយរឿងហ្នឹងមិនមែនប្តីកូនភៀមមិនដឹងទេដឹងប៉ុន្តែ
ធ្វើជាលេសតម្លាក់កំហុសលើកូនភៀតទៅចោតតម្លាក់ថាលោកឪទទួលលុយពីគាត់ទៅវិញណាព្រោះកូនភៀតថាគុំបាច់ប្រាប់ណាឲ្យដឹងអីលោកឪកុំឲ្យគេដឹងថាកូនរស់ស៊ីអីកោះរលប់អីនោះអញ្ចឹងឲ្យគាត់មកពឹងលោកឪហ្នឹងរឿងវាអញ្ចឹងទេមិនលោកឪណាទៅយកលុយពីកូនស្រីឡើងរាប់ម៉ឺននោះហើយរឿងលុយថ្លៃទិញដីទិញអីវាមិនអស់ប្រមាណទេអាថ្លៃទិញដីទិញអីហ្នឹងនោះហើយដីទិញក៏ដាក់ឈ្មោះគាត់ទៅទៀតមានតែឈ្មោះអីលោកឪហើយរឿងទាំងអស់នោះប្តីគាត់ក៏ដឹងដែរប្តីគាត់ទេដែលអ្នកតម្លាក់កំហុសលើកូនស្រីភាចោតនិយាយពីកូនស្រីភាអាក្រក់កន្លងមកនិយាយប្រាប់លោកឪគឺតែកូនស្រីភានឹងផាត់ក្បត់ទៅដេកជាមួយអុកញ៉ានេះទៅដេកជាមួយកូនអ្នកធំនោះលោកឪមានតែណែនាំទៅទៀតថាកូនឯងកុំនិយាយរឿងក្នុងគ្រួសារឲ្យគេស្ដាប់នេះរឿងកូនឯងនិយាយប្រាប់លោកឪចុះបើប្រាប់អ្នកដតីគេសើចចំអកគិតមិនណារឿងដែលអត់ពិតផងកូនឯងចេះតែប្រឌិតក្រោយមកលោកឪទេសួរកូនភៀតទេកូនភៀតគាត់ហួសចិត្តថាមិនបានប្តីគាត់និយាយចឹងអូលោកឪព្យាយាមណាស់ថាកូនណាមិនត្រូវចង់បានលុយណាដែលហួសប្រមាណរហូតដល់ថ្នាក់បូជាបកាយឬទៅធ្វើរឿងអីផ្លេសផ្លាស់ទេណាមានតែណែនាំពួកគាត់ទៀតហើយចំនួននៅក្នុងក្រុមគ្រួសារគាត់តែពីរនាក់មកចោទលោកឪដែលជាអ្នកទេសនាថាមកពីលោកឪបន្តិចលើកដាក់ប្រពន្ធគាត់ទៅអ្នកនេះតិចលើកដាក់ទៅអ្នកនោះអស់ពីអ្នកនោះលើកដាក់មកឲ្យលោកឪលោកឪទៅធ្វើមិនឥឡូវហ្នឹងលោកឪទៅហាមខន់ណាមកឲ្យស្ដាប់ធម៌មិនលោកឪអត់យល់ទេនេះរឿងវាអញ្ចឹងណាកូនមករយៈកាលកន្លងមកណាកូនលោកឪមិនដែលទទួលលុយបច្ច័យគេប្រគេនណាទាំងអស់បើលោកឪចេះទទួលលុយមិនបច្ច័យមិនខ្វះទេកូនប៉ុន្តែលោកឪអត់ទទួលលោកឪមិនដែលទៅហាមាត់បិណ្ឌបាតកូនណាកូនណីអត់សោះមានតែកូននឹងគាត់មានសទ្ធាអ្នកខ្លះទិញនេះទិញនោះមកលោកឪមិនទទួលទៅទៀតណាវិញមកជាមកចោទលោកឪថាលោកឪបោកប្រាស់លុយកាក់គេលោកឪប្រកាសឲ្យថាមើលកូនណាខ្លះដែលថាលោកឪបោកលុយនឹងបោកអស់ប្រមាណជួយចេញមុខបន្តិចមកមានផោះតាំងមានអីអត់យកមកកុំឲ្យពួកកូនដែលគេឆាតគេអីមកថាឲ្យលោកឪថាលោកឪជាអ្នកបោកអីអញ្ចេះចុះរហូតអ្នកខ្លះដៀលលោកឪសិតតែអាកាចាស់អីលោកឪមិនតែកម្មចិត្តទេតែលោកឪអាណិតអាសូរក្មេងៗអស់នោះដែលគាត់ផ្អើលតាមគ្នានោះណាឥឡូវសង្គមយើងឥឡូវមិនបាច់ស្អីវាស់ស្ទង់តែប៉ុណ្្នឹងដឹងបាត់ហើយកូនមើលតើវាស់ស្ទង់ជំរឿចិត្តរបស់មនុស្សតែប៉ុណ្្នឹងដឹងថាមនុស្សបរិសុទ្ធនៅសល់ប្រមាណភាគរយអាក្រក់ប្រមាណដឹងបាត់ទៅហើយឲ្យយល់ហ្នឹង